ពីសប្តាហ៍ក្រោយបុណ្យសពលៀងជីនយិនអ្នកនាងវិននាយកដ្ឋានព័ត៌មានច្បាប់ទម្លាប់ខ្ញុំក៏បានបញ្យល់ប្រាប់អ្នកនាងច្បាស់ដែរខ្ញុំគ្រាន់តែចង់សួរនាងថាហេតុអីទុកឲ្យខ្ញុំចាត់ចែងអ្នកណាចាត់ចែងក៏នៅតែដូចគ្នាដដែលអ៊ីមែលខ្ញុំទទួលបានហើយយ៉ាងម៉េចចង់ឲ្យប្រិនចេញផ្សាយពីខ្ញុំបង្ខំឲ្យខ្ញុំចេញហ៎សំណេរបញ្ជាក់ច្បាស់ហើយនាងក៏បានអានរួចហើយដែរលីហើយអ្នកនាងវិនខ្ញុំមានសំណួរហេតុអីរំសាយគណៈកម្មការឯករាជ្យស៊ើបអង្កេតការស្លាប់លៀងជីនជីនទីនេះនាយកដ្ឋានព័ត៌មានរដ្ឋាភិបាលពួកយើងស្វាគមន៍គ្រប់សំណួរពីអ្នកកាសែតតែពួកយើងមិនទទួលសំណួរពីបុគ្គលទីអ្នកនាងវិនតំណាងឲ្យស្ថាប័នព័ត៌មានណាដែរនេះសម័យអីហើយជួយគោរពអ្នកសារព័ត៌មានឯករាជ្យផងតាមដែលខ្ញុំដឹងពេលអ្នកនាងវិនធ្វើការឲ្យក្រុមហ៊ុនធំមួយមានស្តង់ដារតឹងតែងចំពោះវិជ្ជាជីវៈសារព័ត៌មានមិនខ្វល់នឹងអ្នកសារព័ត៌មានឯករាជ្យឥឡូវបែរជាមករំលឹកចំពោះមុខខ្ញុំអូខេចុះបើខ្ញុំមិនសួរប្រធានសារព័ត៌មានក៏ប៉ុន្តែខ្ញុំចង់សួរទៅកាន់អ្នកសារព័ត៌មានស៊ូស៊ីឈិនវិញនោះល្អខ្ញុំនឹងឆ្លើយសំណួរក្នុងនាមជាស៊ូស៊ីឈីងសំណួររបស់អ្នកនាងគឺជាចម្លើយកាលនោះពេលនាងដើរក្នុងវិស័យជំនួយនឹងរង្វង់រដ្ឋាភិបាលមិនមែនដោយសារវិនហ៊ុយស៊ីនអ្នកសារព័ត៌មានទេគឺដោយសារតែនាងជាប្រធានព័ត៌មានរបស់ SNK គេគ្រាន់តែផ្ដល់មុខមាត់ឲ្យស្ថានីយកញ្ជ្រោងពាក់ស្បែកខ្លះធ្លាប់លឺហើយណោះសូម្បីកញ្ជ្រោងនឹងខ្លះនាងបានចែកមិនដាច់ផង SNK អាចទទួលបានការគោរពដ៏ខ្ពង់ខ្ពស់ដោយសារមានខ្ញុំនៅប៉ុណ្ណោះនាងនិយាយស្រួលបួលខ្ញុំដឹងត្រឹមតែថាវិនហ៊ុយស៊ីននៅពេលនេះគ្មានន័យអ្វីទាំងអស់ចំពោះសំណួរនាងខ្ញុំមិនបាច់ធ្វើការឆ្លើយតបត្រឹមត្រូវពេកទេត្រឹមផ្ញើអ៊ីមែលលើសពីគ្រប់គ្រាន់ពាក្យពិតអាចនឹងពិបាកស្ដាប់តែនាងក៏អាចស្ដាប់ហើយយល់ប៉ុន្តែថ្ងៃនេះនាងចេញទៅសម្ភាសពួកគេមានហៅទីនាងនឹងស្ដាប់ក្រោយនៃសម្ដីរបស់នាងថ្ងៃនេះពួកគេមានលុយច្រើនមានគ្នាច្រើនចង់ប្រជែងនឹងពួកគេគ្មានថ្ងៃឈ្នះទេដើម្បីឈ្នះយើងត្រូវរហ័សមានដំណឹងហើយក្រុមហ៊ុនដំហែតមជិនឡុងវីដេអូមនុស្សដំបងគ្នាមើលថាអាចផុសបានទេហេអ្នកមកពីសេវាសង្គមថងឡៅនឹងផ្ដល់បទសម្ភាសមានកម្មករម្នាក់គ្រប់ឆាត់សុវត្ថិភាពកន្លែងការងារពួកយើងមានការងារមួយនៅអគារនោះអគារចាស់ណាស់ទៅហើយជញ្ជាំងចាប់ផ្ដើមពុកផុយសួស្តីខ្ញុំជាអ្នកកាសែតមកពី Open Platform លីវយៀនពួកយើងកំពុងតាមដានហេតុការណ៍អគារបាក់ស្រុតនៅឡុងធានវួយសង្កាត់យៀនឡុងពួកយើងចង់សម្ភាសន៍លោកតាមទូរស័ព្ទបន្តិចបាទលោកទំនេរអាចសញ្ញូមកវិញបានអរគុណដូច្នេះពួកយើងត្រូវការដឹងពីស្ថានភាពខូចខាតនៅខាងក្នុងជាមុនសិនទើបអាចធ្វើការវិតម្លៃបានអរគុណលោកប្រធានសមាគមវិស្វករសម្រាប់ការវិភាគលម្អិតមិនទាន់ចប់ទេចែកយិនគឺត្រូវការពេល2នាទីទៀតអធិស្ឋានលោកប្រធានពួកយើងនៅមានសំណួរបន្ថែមសួរអីទៀតទេមុននេះលោករំលឹកថាអាចមកពីឥទ្ធិពលដូមីណូតាមការជួបឃើញរបស់លោកវាអាចប៉ះពាល់ដល់អគារបុរាណនៅក្បែរនោះទេដរាបណាមិនទាន់មានការត្រួតពិនិត្យខាងក្នុងមិនអាចសន្និដ្ឋានដល់ចូលទៅលោកប្រធានទស្សនិកជនខ្លះទើបទៅចូលមើលទេអាចប្រាប់ម្ដងទៀតបានឬអត់ថាតើមានសញ្ញាអ្វីមុនពេលបាក់ស្រុតអគារដើម្បីឲ្យទស្សនិកជនយើងបានប្រុងប្រយ័ត្នខ្ញុំបាននិយាយច្រើនដងរួចមកហើយអេស្ងាត់ហើយល្អណាស់បើកឲ្យពួកគេអានទៅល្អចំពោះអគារចាស់គ្មានការគ្រប់គ្រងគ្មានដំហែតទាន់បើសិនជាមានគ្រោះថ្នាក់សំណុំរឿងមុនបង្ហាញថាគ្រប់ម្ចាស់ផ្ទះនឹងជាប់បំណុលសំណងខូចខាតជាង1លាននឹងត្រូវទទួលទោសផងដែរដូច្នេះធានារ៉ាប់រងពិតជាសំខាន់ពួកយើងសូមពេលអនុញ្ញាតសម្រាប់បន្តិចនិងត្រឡប់មកវិញជាមួយនឹងព័ត៌មានកន្លែងកាត់ហេតុល្អណាស់ខាត់សម្រាប់3នាទីអាយវ៉ានមិញនេះខ្ញុំទាញពាណិជ្ជកម្មចូលមែនទេនាងបញ្ញាប់អានពេកមិនពាក់ព័ន្ធនឹងខ្ញុំទេមិនអីទេមិនអីទេអូខេ
ត្រូវហើយនៅត្រង់នេះឲ្យចាំខ្ញុំត្រៀមផ្សាយផ្ទាល់ ការផ្សាយផ្ទាល់ចាប់ផ្ដើមនៅពេល5 4 សូមស្វាគមន៍មកកាន់ SNK នាងខ្ញុំចាងជាយានខណៈនេះខ្ញុំកំពុងនៅលើដំបូលអគារក្បែរអគារបាក់ស្រុតនៅឡុងធានបួយដូចបានឃើញស្រាប់ហើយទំនងបាក់បែកខ្ពស់ស្ទើរតែស្មើអគារកម្ពស់2ជាន់ហើយអត់អត់ថប់ពីកញ្ចក់ទេខ្ញុំបានហុយសិននាពេលនេះខ្ញុំកំពុងទៅនៅលើអគារបាក់ស្រុតដែលឡុងធានបួយសង្កាត់យានឡុងពេលខាងលើនេះទៅយើងអាចមើលឃើញអគារទាំងមូលបានបាក់ស្រុតទាំងស្រុងប្រៀបបានដូចជាដីគេទុកចោលនេះគឺជាទស្សនវិជ្ជាខូចខាតនិងការបាក់រលំនៃអគារនេះស្នើទៅអាកាសចរស៊ីវិលឲ្យចេញលិខិតហាមហោះហើរធ្វើអីក៏បានឲ្យតែទាញនាងចុះមកវិញបានហើយត្រឹមយកព័ត៌មានមិនធ្វើឲ្យអស់ចានទេគិតថាហួសពេលដែរទេពេលដែលហាមទ្រូនមិនអាចហោះនឹងគិតដល់ពេលនេះដែរទេគ្មានមកវិញហើយអូចេះលុយសាហាឥឡូវយើងគួរធ្វើយ៉ាងម៉េចក្តោបចំនួនទស្សនិកជនតែកុំចាប់ប្លង់ធ្វើឲ្យនាងល្បីកាត់ចូលស្ទីឌីយោវិញមុខស្អាតគ្មានរបួសល្អប្រតិកម្មពួកគេគឺគួរតែជាទីចាប់អារម្មណ៍គឺគួរតែឲ្យទស្សនិកជនបានឃើញប្លង់នេះណាគ្មានអីនិយាយសម្លឹងចំណុចសំខាន់ទៅជាងកន្លះម៉ោងហើយដែលអគារនៅឡុងធានបាក់ស្រុតនៅតំបន់ក្បែរនោះកំពុងតែបិទជុំមិននឹងកាត់កន្លែងល្អមើលចោលបាត់ហើយពួកអ្នកកសែតនេះធ្វើការយ៉ាងម៉េចនឹងខ្ញុំចង់មើលវីដេអូឧទ្ធម្ភិកចៈបែរហើយរកឃើញហើយនេះជាការផ្សាយផ្ទាល់ពីឧទ្ធម្ភិកចៈទៅពុំមួយណាវីដេអូថតផ្ទាល់ដោយប៊ិនហ៊ុយស៊ីនអញ្ញាថាមិនទាន់បញ្ជាក់ពីចំនួនអ្នករបួសទេតែអ្នកកសែតថាយ៉ាងហោចណាស់មនុស្ស4នាក់កំពុងតែបាត់ខ្លួនទំនងជាកំពុងជាប់នៅកន្លែងណាមួយខាងគ្រប់គ្នាសុទ្ធតែគិតថាផ្ទះគឺជាទីកន្លែងសុវត្ថិភាពបំផុតអ្នកនាងវិនប៉ូលីសអាចគុំឲ្យពួកយើងឆាប់ចាក់ចេញឥឡូវនេះបានខ្ញុំសូមបញ្ចប់បន្តិចសិនតែបន្ទាប់ពីហេតុការណ៍នេះយើងនឹងចាប់ផ្ដើមគិតថាតើផ្ទះពិតជាកន្លែងសុវត្ថិភាពបំផុតទៀតដែរទេតែទៀតមើលទៅសំណង់អគារតំណងជាមានគ្រោះថ្នាក់អ្នកនាងវិនពួកយើងត្រូវទៅពិតមែនសុវត្ថិភាពមនុស្សសំខាន់ជាងឆាប់ឡើងធំទឹកនៅលើអគារក្រោយបាក់រលំនឹងធ្លាយមកខាងនេះមានដំណឹងថ្មីខណៈពេលអ្នកកសែតអាចបានតាមថតនៅក្រៅខ្សែហាមឃាត់វីដេអូដែលថតផ្ដាច់មុខរបស់ខ្ញុំបានបង្ហាញថាធំទឹកនៅអគារក្បែរកន្លែងបាក់រលំកំពុងតែមានការលេចធ្លាយមើលទៅការបាក់ស្រុតនេះបានធ្វើឲ្យប៉ះពាល់ដល់ដំណើរការរបស់វាបណ្ដាលឲ្យអគារទាំងមូលប្រែក្លាយទៅជាផ្អៀង
មានការលេចធ្លាយធំមួយនៅអគារក្បែរអគារដែលបាក់ស្រុតវាមានហានិភ័យក្នុងការក្រេតឬក៏ដួលរលំតែម្ដងបំពង់ហ្គាសនៅខាងក្នុងអគារបានបែកនិងមានការលេចធ្លាយផងដែរប្រសិនបើមានការលេចធ្លាយនៅខាងក្រោមឬក៏មានការផ្ទុះក្តីបារម្ភបំផុតនោះគឺនឹងមានឥទ្ធិពលដូមីណូអគារចំណាក់ក្បែរនេះនឹងបាក់ស្រុតបន្តកន្ទុយគ្នាអូខេការ live ផ្ទាល់នឹងបញ្ចប់ក្នុងពេល3 2 1 លោកប៉ូលីសបាទមានការអី អ្នកកសែតពួកយើងបានឃើញអគារនៅក្បែរនេះក៏ជិតបាក់រលំដែរ ពួកយើងចេញលិខិតព្រមានហើយឲ្យអ្នកនៅលើឧទ្ធម្ភាគចក្រឲ្យឈប់ផ្សាយពួកគេនឹងទទួលទុកមន្ត្រីគោលការណ៍ស្ថានភាពព័ត៌មានដោះស្រាយយ៉ាងម៉េច ខ្ញុំបានទៅកន្លែងកាត់ហេតុកិច្ចការឆ្លើយតបនឹងអ្នកកសែតទុកឲ្យខាត់ធីចុះ ពួកយើងបានធ្វើអ្នកកសែតមិនខ្វល់ពួកគេខ្វល់តែអ្វីដែលមិនទាន់បានធ្វើសំណួរដំបូងដែលពលរដ្ឋសួរមិនមែនឧទ្ធម្ភាគចក្រមិនមែនការវិតម្លៃសុវត្ថិភាពពួកគេមើលលើវិនាទីដែលពួកយើងចាប់ផ្ដើមសង្គ្រោះមនុស្សតែពលរដ្ឋអត់ធ្មត់មិនបានយូរទីការថតនឹងធ្វើឲ្យកាន់តែតានតឹងពេលណាភាពតានតឹងប្រែក្លាយទៅជាភាពខកបំណងវានឹងក្លាយជាមហន្តរាយសាធារណៈ ខាធីយើងទើបតែជប់ខាងសារព័ត៌មានកិច្ចការរៀបចំសង្គ្រោះមិនមែនជាទូនាទីខាងពួកយើងទេ លោកនិយាយមិនខុសទេតែកងពលិតអគ្គិភ័យមានវិជ្ជាជីវៈយើងអាចក្តាប់យករឿងនេះទៅផ្សាយប្រឆាំងនឹងសារព័ត៌មានផ្សេងៗឲ្យពលរដ្ឋបានឃើញថាអ្នកពលិតអគ្គិភ័យមានការត្រៀមខ្លួនឬផែនការសង្គ្រោះពេលមានអាសន្នដូច្នេះពលរដ្ឋនឹងគិតថាពួកយើងក៏បានធ្វើកិច្ចការងារ ពួកយើងមានប្រព័ន្ធសង្គ្រោះពេលអាសន្នពួកយើងអាចធ្វើបាន អូខេធ្វើតាមផែនការនេះចុះខាធីធ្វើបានល្អ អរគុណលោកប្រធានខ្ញុំនឹងទៅធ្វើសន្និសីទកសែត ខាងនេះ ដូចបានឃើញហើយអគារដែលនៅក្បែរអគារមួយដែលបាក់ស្រុតកំពុងតែធ្វើការជំនះពលរដ្ឋចេញភ្លាមបន្ទាប់ពីប៉ូលីសទទួលបានបណ្ដឹងមនុស្សម្នាកំពុងបញ្ញាបញ្ញាទៅតំបន់សុវត្ថិភាពមើលតែពេលនេះពលរដ្ឋបាត់គ្រោះថ្នាក់ទាំងស្រុងហើយ ដោយដែលបានឃើញប៉ូលីសបានបន្ថែមតំបន់ជំនះមនុស្សប៉ូលីសច្បាស់ណាស់ទើបតែទទួលបានដំណឹងចុងក្រោយបំផុតដូច្នេះហើយទើបតែជំនះមនុស្សចេញ ខាងផ្សាយផ្ទាល់មានរឿងអីចេះចេះយឺត បងម៉ែ កាមេរ៉ាប៊ីចាប់ឡាវ៉ាបាត់នេះធ្លាក់ល្បីមិនខានទេ យ៉ាងម៉េចហើយ មិនអីទេ ក្នុងវីដេអូគឺបញ្ជាក់ថាធម្មពេកចាក់គឺមានសុវត្ថិភាពនិងចាស់ចេញពីកន្លែងកើតហេតុ អេមានមនុស្សជាប់នៅខាងនោះហេចុះក្រោម អូខេ ជួយផងមានមនុស្សជាប់នៅខាងលើជួយផងឲ្យឆាប់ឡើង ជួយផង នាង
នាង Được, ប្រយ័ត្ន được, ណាស់ được. ណាស់នាងឈប់ឈប់ អ្នកនាង នាងបានជួយលោកណាមកវិញនាង អ្នកនាងចិត្តត្រជាក់ឲ្យចេញសទៅទុកឲ្យពួកយើងវិញ ខាងនោះជួយគេ ទៅ ផង ហើយ ជួយគេផង ពួកយើងជួយ យកប្លង់ Amber អូខេ ជំនួយការចាំងវាងចាំងជាយិនបានប្រទះឃើញអ្នកជាប់នៅក្នុងគំនរបែកបាក់ក្រុមអ្នកសង្គ្រោះបានជួយគេហើយនឹងបញ្ជូនទៅមន្ទីរពេទ្យព័ត៌មាន SNK នាំមកជូនលោកអ្នកនៅដំណឹងរហ័សនឹងទាន់ចិត្ត មិនពាក់ព័ន្ធនឹងខ្ញុំទេខ្ញុំសុទ្ធទូ IMB ផ្សាយតបបន្តខ្ញុំទៅមន្ទីរពេទ្ ទៅ យ ហើយ គ្រប់គ្នាស្ដាប់ច្បាស់ខណៈពេលតកលវិនបាត់ខ្លួនត្រូវយកចំនួនអ្នកមើលមកវិញធ្វើគ្រប់យ៉ាងឲ្យទៅបានរូបភាពសង្គ្រោះឃើញឈាមថតឈាមឃើញសាកសពថតសាកសពវិនប៊ីសិន Kingston មិនមែនត្រូវតែរហ័សមកមុខទេដេញថ្លៃខ្ពស់ទើបឈ្នះតែយប់នេះដល់ការវិភាគព័ត៌មានវាហើយ ឡោះដាក់តម្លៃមកខ្ញុំនឹងទិញយកព្រាម តម្លៃមិនស្ថិតនៅលើខ្ញុំទេវាស្ថិតនៅលើទីផ្សារ SNK ជាស្ថានីយ៍ធំពិតមែនតែលោកក៏ត្រូវធ្វើការតាមច្បាប់ទម្លាប់ដែរ ឡោះតែសូមរំលឹករឿងមួយណាព័ត៌មានមិនដូចជាស្រាក្រហមទេទុកកាន់តែយូរតម្លៃកាន់តែថោកខ្ញុំនឹងនិយាយជាមួយនឹងវិសិនពេលក្រោយខ្ញុំរំខានលោកធ្វើ operator ណា យកសាច់រឿងត្រង់បន្ទុករីគុណវិនវិសិនខ្ញុំចង់ឲ្យប្រេនរបស់នាងคล้ายជាគ្មានតម្លៃ អាថឹកអាថមយ៉ាងនេះ អ្នកនាងវិនហ៊ុយសិនប៉ូលីសអញ្ជើញអ្នកនាងទៅសហការស៊ើបអង្កេត អូខេគ្មានបញ្ហា សូមចេញ សុំនិយាយពី3ម៉ាត់មកតាមពលិសនឹងចាត់ទូគាត់ពីបទអ្វីដែរប ច្ចុប្បន្នមិនទាន់មានទេ អញ្ចឹងបើមិនមានទោសព្រមអត់តាន់ទេ ពលិសមានការគ្រប់ដល់អ្នកសារព័ត៌មានខ្លះទេ អរគុណម្នាក់សារព័ត៌មានដែលបានមកជាក់ស្ដែងខ្ញុំនៅទីនេះដើម្បីយកព័ត៌មានដូចគ្រប់គ្នាអញ្ចឹង អ
សួស្តីលោកខ្ញុំអ្នកកាសែត SNK ដែលបានឃើញលោកមិញនេះខ្ញុំសួរលោកពី3សំណួរបានទេតាមមួយផ្លែតទេលោកជាអ្នករស់នៅក្នុងអគារមែនទេអូខេប្រយ័ត្នផង ខ្ញុំជាកម្មករធ្វើការផ្នែកតុបតែង មុននេះខ្ញុំលើលោកនិយាយសុំទោសលោកសុំទោសអ្នកណា មិនមែនកំហុសខ្ញុំទេមិនមែនកំហុសខ្ញុំទេ លោកប្រាប់មកប្រហែលពួកយើងអាចជួយបាន ខ្ញុំនៅខាងបងម៉ែនគ្រប់គ្នាគាំទ្របងម៉ែនលោកចាងជាយានលោកជាយានតាមកន្លែងបងម៉ែនតែចង់បានកន្លែងបងម៉ែន ផ្សាយចប់មែនតែព័ត៌មានមិនទាន់ចប់កុំចង់លួចខ្ជិលឲ្យសោះហេតុអីមានការផ្ទុះហេតុអីអាគារបាក់រលំតើអាចមកពីកត្តាមនុស្សណាខ្លះអ្នកណាទទួលខុសត្រូវមិនទាន់ដឹងទេនេះហើយការងារពិតប្រាកដដែលអ្នកកាសែតត្រូវចាប់ផ្ដើមសល់ពេល4ម៉ោងទៀតដល់ព័ត៌មានមាសខ្ញុំចង់បានរបាយការណ៍ពិនិត្យអាគារចំណាស់50ឆ្នាំទាំងអស់នៅហុងកុង សោះពេលមិនប្រហែលម៉ោង លើ ទេ ចោលការងារផ្សេងសិនណា ចង់សម្លាប់មនុស្សបែបហ្នឹងហ៎ ធ្វើមិនកើត ធ្វើមិនទាន់ទេ ចាប់ហើយ ឈប់មើលវីដេអូអត់ប្រយោជន៍ឈប់និយាយដើមគេនឹងមានពេលហើយ ធ្វើតាមបងម៉ែន អ្នកណានិយាយខ្ញុំដឹងថាគ្រប់គ្នាមានរឿងប្រៀបធៀបខ្ញុំនឹងបងម៉ែនច្រើនខ្ញុំមិនមែនគាត់ខ្ញុំគឺចាងជាយានហើយមានតែម្នាក់គុណគាត់នៅប៉ុស្តិ៍ប៉ូលីសខ្ញុំនៅ SNK មើលតាមការជាក់ស្ដែងអ្នកណាជាមេគ្រប់គ្នាព័ត៌មានមាសមិនធ្វើដូចពីមុនទេស៊ើបឲ្យបានត្រឹមត្រូវយកអ្នកទស្សនាមកវិញគ្រប់គ្នាគួរតែធ្វើបានបើមិនខំប្រឹងធ្វើឬចង់មានរឿងនឹងខ្ញុំកុំថាខ្ញុំខកខើ បងជាយីនទឹកបដូរខោអាវចេញសិនទៅហើយរុំរបួសផងដៃបងហូរឈាមហើយអរគុណលាងជីងយិនលោកសាក់មើលទៅមើលប្រភេទមនុស្សដែលពួកយើងធ្លាប់គ្រប់គ្រងទៅមួយថ្ងៃពួកគេនាំទៅរឿងឆ្លោះពានរង្វាន់ដែលខ្ញុំបានឈ្នះជាក្រុមហ៊ុនរបៀបនេះមែនទេការបាក់រលំនេះមិនបានបង្កឲ្យមានអ្នកស្លាប់នោះទេនេះរដ្ឋថាជាសំណាងនៅក្នុងគ្រោះរាយការណ៍ចេញពី Open Platform នាងខ្ញុំលីយៀន ខាត់ធ្វើចឹងគ្មានអីទេ អញ្ចឹងបានថារបស់បងម៉ែនគឺសំខាន់ណាស់នៅហុងកុងមានតែគាត់ម្នាក់ប៉ុណ្ណោះដែលថតបានហេតុការណ៍ទាំងអស់ ផឹកអីតិចទៅរក្សារាងកាយឲ្យមានសំណើម គិតមើលទៅប្រហែលជាយើងនៅអាចចរចា គ្រប់ស្ថាប័នព័ត៌មានសូម្បីតែលោកជិននៅតាមផ្លូវក៏ចង់មើលវីដេអូនោះហើយចោលជើងមានស្អី មានចិត្តស្មោះ គាត់ដាក់ countdown នៅលើ channel គឺច្បាស់ជាចង់ឲ្យគ្រប់គ្នាដណ្ដើមវីដេអូរបស់គាត់គឺថាពួកយើងមានឱកាសដែរទេ មិនទាន់សាកមិននឹងដឹងព័ត៌មានមាសយប់នេះនឹងមានការរឿងអ្វីបើបងម៉ែនមិនព្រមលក់វីដេអូនោះគាត់អាចបង្ហោះលើបណ្ដាញសង្គមឲ្យមើល free ខាតទាំងស្រុង បើចង់ open platform គ្រាន់តែចាំស៊ីពេលរបស់គេដែលមិនចាំបាច់ហត់ ប្រកាសហើយបើវាមិនទាន់ចប់អ្នកណាចាញ់មិនទាន់ដឹងទេ យ៉ាងម៉េចហ្នឹង បង្កក់លុយឯកសារធ្វើដំណើរស្តង់ដារលក្ខខណ្ឌធានានៅក្រៅឃុំមេធាវីនឹងដោះស្រាយ ខ្ញុំមិនបានសួររឿងនេះទេ វ៉ាទេថាប្រហែល ប្រហែលស្អីទៅមនុស្សឬមួយក៏លុយ សារមានជាង300ខលមកជាង200ថ្មទូរស័ព្ទសាល 5% អញ្ចឹងអ្នកនាងវិនចង់តបមួយណាមុនគេ មិនដឹងទេមិនទាន់សម្រេចខ្ញុំជាអ្នកថតបានហាត់ការទាំងមូល
ដើម្បីទស្សនិកជនខ្ញុំចាំបាច់ជ្រើសរើសថាប៉ុស្តិ៍ព័ត៌មានណាស័ក្តិសម ប្រកែហើយអស់ចាស់ហើយនាងមិនមែននៅក្មេងទៀតទេធ្វើការធម្មតាមិនបានទេចាំបាច់បន្ថយជីវិត និយាយល្អដាក់ខ្ញុំម្ដងមិនបានទេរអ៊ូដាក់ខ្ញុំតែរហូតខ្ញុំដឹងខ្លួនថាមិនអាចធ្វើវារហូតនោះទេតែចាំបញ្ចេញធ្វើដែរខ្លះទៅខ្ញុំក៏ឲ្យសរសើរដែរទេ កុំមកសួរនាំច្រើនពេលខ្ញុំបើកបរហើយខ្ញុំនឹងមិនសរសើរនាងធ្វើរឿងនេះទេបានចិត្តអស់ស្ដាប់ណាមិនជោគជ័យរហូតទេសារដ៏ច្រើននេះមិនប្រកាសថាល្អទាំងអស់ដែរគិតមើលទៅកាលនោះពេលថាចង់លាឈុំអ្នកស្រីហ្វាំងក៏បដិសេធភ្លាមតែពេលនេះអត់ទេតើហេតុអីទៅ ធ្វើដូចខ្ញុំចង់ចូល SNK វិញអញ្ចឹងធ្វើការក្រោមបង្គាប់អ្នកមិនស្គាល់ព័ត៌មានដូចចូលខុសភពអញ្ចឹង មនុស្សនិយាយគ្នាស្ដាប់បានតើចុះនាង ខ្ញុំដូចគ្នាបើខ្ញុំធ្វើមិនបាននៅស្ថានីយ៍ធំខ្ញុំនឹងទៅកន្លែងផ្សេងឲ្យតែយើងខ្លាំងទៅណាក៏បានដែរ ពិតមែនទេចុះព័ត៌មានអនឡាញវិញនោះ មិនតាន់ដល់ថ្នាក់នោះទេចង់ឲ្យខ្ញុំត្រូវត្រាយផ្លូវឯងដូច Open Platform អញ្ចឹងមានតែលាវយាននិង PM មិនកើតទេ ចាប់ដើមមើលងាយសារព័ត៌មានឯករាជ្យថ្មីថ្មោងទៀតហើយ មិនមែនមើលងាយគ្រាន់តែនិយាយការពិតមានកម្លាំងមិនគ្រប់មានប្រភពក៏មិនគ្រាន់ភាគច្រើនព័ត៌មានសល់ពីគេយូរម្ដងទៅពួកគេមានសាច់រឿងត្រឹមត្រូវមួយទោះមានអ្នកមើលច្រើនក៏ថ្លៃពាណិជ្ជកម្មគិតចំនួនអ្នកប្រើប្រាស់ប៉ុណ្ណោះតែមានអ្នកអានប្រមាណអ្នកព្រមបង់ប្រាក់ចង់ឲ្យខ្ញុំជួលពួកគេធ្វើការឯង តាមចរិតរើសច្រើនរបស់នាងសារច្រើនទាំងអស់នោះច្បាស់ជាអត់ប្រយោជន៍បើរវល់តែពិនិត្យមើលមួយគ្មានពេលច្រើនទេ ខ្ញុំដឹងហើយថាហៅខ្ញុំមកទីនេះមិនមែននិយាយពីរឿងហិរញ្ញវត្ថុទេ មិនចេះលេងម៉ាជាងទេ មិនចេះលេងទេ អញ្ចឹងមិនយល់អារម្មណ៍ពេលគ្មានក្របបៀនៅក្នុងដៃទី និយាយរឿងអុកវិញទៅខ្ញុំជំនាញស្រាប់ទៅហើយពីអ្នកគ្រប់ជើងល្មម នេះរឿងជាដំណោះស្រាយរបស់លោកសួស្ដីខុលមុង បាទ បើកម៉ាស៊ីនត្រជាក់ បាទម៉ាស៊ីនត្រជាក់បន្ថយ3អង្សាសម្រាប់បន្ទប់ទទួលភ្ញៀវ ចង់ឲ្យខ្ញុំរកមនុស្សមកលេងម៉ាជាងទេ អ្នកលេងម៉ាជាងពូកែមិនងាយរកបានទេពួកគេត្រូវមានអាកប្បកិរិយាល្អមានរឿងត្រូវជជែកនិងស្គាល់អត្តចរិតគ្រប់មនុស្សស្គាល់ពេលត្រូវនិយាយនិងពេលមិនត្រូវនិយាយផ្លូវណាអាចទៅឆ្ងាយនិងទៅមិនបានឆ្ងាយ បានជាអ្នកស្គាល់ស្រាប់ហើយនៅចេះលេងម៉ាជាងជាការប្រសើរហើយខ្ញុំនឹងត្រឡប់នាងមកវិញតែសាកគិតមើលទៅបើសិនជាយើងទិញវីដេអូនោះហើយណាស់ពួកយើងបង្កើតអត្រាល្បីបន្តិចដែរអាចជាម្ចាស់ផ្សាយពាណិជ្ជកម្មអាចនឹងចាយបន្ថែមឬមួយក៏បាន 15% នាឡិកាលោក Limited Edition ហើយលោកក៏ទិញវានេះក៏ដោយសារតែវាប្លែកខុសពីគេបើគេអ្នកផ្សេងមានដែរវាគ្មានតម្លៃនោះទេមកជាងល្បែងនេះលេងយូរណាស់ចាញ់ពី3ក្តារអ្នកណាទៅខ្វល់ទៅគិតប្រយោជន៍រយៈពេលវែង រឿងនេះខ្ញុំយល់តែខ្ញុំក៏សង្ឃឹមថាអ្នកស្រីយល់នេះមិនត្រឹមតែដោយសារអ្នកស្រីញៀនម៉ាជាងនិងការចំណាយខ្ជះខ្ជាយរបស់អ្នកស្រីទេក៏បានខ្ញុំនឹងឆែកមើលឲ្យអ្នកស្រីចុះអ្នកស្រីហ្វាំងអ្នកស្រីចូលចិត្តលេងហ្គេមចុះបើចាំមែនមិនព្រមលេង អញ្ចឹងមិនបាច់លេងទេ ត្រូវ3ម៉ោងមុនពេលព័ត៌មានមាន ខ្ញុំប្រាប់ហើយបើព្រមឆ្លើយនឹងខ្ញុំត្រឹមត្រូវថាហេតុអីរំសាយក្រុមយកព័ត៌មានឯករាជ្យនោះរឿងនេះក៏មិនកាត់ឡើងដែរថាហើយនាងនឹងស្ដាយក្រោយ ត្រូវប៉ូលីសចាប់ហើយមិនរៀងផងរឿងអីខ្ញុំត្រូវស្ដាយក្រោយ ខ្ញុំមានតែត្រូវឆ្លើយសំណួរខ្លួនឯងតែនាងត្រូវឆ្លើយទៅកាន់ថ្នាក់លើនិងហុងកុងទាំងមូលមិនត្រូវការធ្វើរបាយការណ៍ទទួលកំហុសទេ តែនេះគឺជាសំណងខូចខាតថ្លៃដ្រូនរបស់អ្នកកាសែតគ្រប់គ្រឿងគឺទិញបងដៃពុនត្រឹមត្រូវខាងសវនៅកងខាងសបាខ្លាំងណាស់រដ្ឋាភិបាលគួរធ្វើអ្វីដែលល្អសម្រាប់សាធារណជនផ្ដល់យោបល់រួចធ្វើការប្រមានរួចបានអនុវត្ត ការនោះចលាចលពេកដ្រូនហោះខ្វាត់ខ្វែងកាត់ក្រុមសង្គ្រោះបើមិនអនុវត្តភ្លាមខ្លាចក្រែងគ្រោះថ្នាក់ម្យ៉ាងពួកអ្នកកាសែតនិយាយមិនដែលស្ដាប់គ្នាបើប្រមានហើយពួកគេមិនស្ដាប់ត្រូវការខ្ញុំនឹងលោកធ្វើការទី នេះចង់ប្រើខ្ញុំហ៎ អរគុណ
និយាយថាមានសម្ពាធច្រើនតែមិនជួបនឹងខាងសារព័ត៌មានបែរជាបង្ហាញខ្លួនសម្ភារការងាររដ្ឋ ហើយថាការសម្ភារដែរ មិនទាន់ជាផ្លូវការទីបើអស់អីហើយខ្ញុំទៅធ្វើការវិញហើយ ខ្ញុំនិយាយមិនតាន់ចប់ទេនាងនឹងវិនហ៊ុយសិនស្គាល់គ្នាកម្រិតណាយល់ថានឹងចាប់អារម្មណ៍នឹងការងាររដ្ឋាភិបាលទេ ចង់យកភ្នំរៀម5សង្កត់ខ្ញុំកុំឲ្យកាចមែនទេ កុំអាលមានអំនួតនឹងខ្លួនឯងពេកព្រះយូឡៃអត់ចេញមុខទេបញ្ជូនតែខ្ញុំមកប៉ុណ្ណោះទុកថាពួកយើងមានទឹកចិត្តហើយ ឆាប់សង្កត់កងខ្ញុំយ៉ាងនេះខ្លាចខ្ញុំចូលទៅដណ្ដើមមុខមាត់នាងមែនទេ ព្រមទទួលការងារនេះដែរនាងពិបាកនិយាយណាស់សូម្បីអ្នកស្រីហ្វាងខាត់នាងមិនជាប់ផងរឿងអីហេតុអីនាងយល់ព្រមធ្វើកញ្ចេះរបស់គេលោកចង់ហៅនាងឲ្យចូលធ្វើការបើធ្វើបែបនោះដោយកំពុងប្រាប់គេឯងថារដ្ឋាភិបាលយល់ស្របនឹងការប្រើអធិភិកចៈលើកទឹកចិត្តដល់អ្នកផ្សេងទៀតឲ្យធ្វើដូចនាងបើគេយកគំរូដូចនាងគ្រប់យ៉ាងយ៉ាងម៉េច ស៊ូស៊ីឈីងនាងនឹងស្ទើរបទពិសោធន៍ណាស់យើងមិនមែនហៅនឹងមកធ្វើការនោះទេ ទោះខ្ញុំចូលក៏ពួកនេះមិនទទួលដែរព័ត៌មានបានផ្សាយរិះគន់រដ្ឋាភិបាលដែលមិនអាចរកក្រុមមានទេពកោសល្យមកធ្វើការបានបើខ្ញុំគិតមិនខុសនាងគ្រាន់តែចង់យកខ្ញុំធ្វើជាឧបករណ៍បង្ហាញថានាងមានសមត្ថភាពតែប៉ុណ្ណោះ ចុះខំមកធ្វើអីយ៉ាងម៉េចធ្វើខ្លួនជាអ្នកមានតម្លៃសូម្បីរដ្ឋាភិបាលក៏តាមហៅ ប្រយោជន៍មកខាងម្នាក់ ក៏ត្រូវដែរសុទ្ធតែមានការងាររៀងខ្លួន របៀបឯងធ្វើការច្បាស់ទេថាអាចសម្របខ្លួនបានក ន្លែងណាដោយកន្លែងណាធ្វើការដូចតែគ្នាគ្រាន់តែខុសគ្នាមួយត្រង់មួយជារបងរឿងនេះបងច្បាស់ជាងខ្ញុំទៅទៀត បើប្រៀបធៀបជាមួយនឹងចាងជេយានខ្ញុំថាឯងស្រួលនិយាយគ្នាជាង ខាន់ស្ដាប់លើសម្លេងខ្ញុំនៅក្នុងអอฟហ្វិសយូរប៉ុណ្ណាហើយ បងម៉ែ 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 បងម៉ែមកវិញហើយបងម៉ែមែនហើយ គ្រប់គ្នាសុខសប្បាយទេ បងម៉ែនមកវិញល្អហើយដឹងទេថាពួកយើងលំបាកប៉ុណ្ណា ត្រូវហើយជេយាននោះតាំងតែពីណាក៏ដឹងថាខ្ញុំមិនចូលចិត្តនិយាយដើមគេចានិយាយចាំចេញពីធ្វើការ មកញ៉ាំជាមួយគ្នាទៅខ្ញុំទិញមកច្រើនណាស់ឥឡូវខ្ញុំឯករាជ្យមិននៅខាងណាទេ អរគុណ អរគុណបងម៉ែ និយាយតាមបេះ អ ដូង រគុ ចា ណ អរគុណ អរគុណអរគុណ ផ្ដុំគ្នាធ្វើអីហ្នឹង យកទៅញ៉ាំបណ្ដាធ្វើការបណ្ដាចុះ អរគុណបងម៉ែ អរគុណ នេះស្អីហ្នឹងត្រឡប់មកអង្គុយកៅអីចោចវិញមែនទេ ដឹងអ្វីបន្ទាប់ពីមេតបខ្លាំងគ្មានកូនតបខ្សោយទេ ខ្ញុំរៀននៅក្រៅប្រទេសមិនដឹងទេ ក្រែនេះផ្ទះទៅបអង់គ្លេសហើយឃ្លៀបបន្ទាប់គឺមេតបខ្លាំងកូនចៅក៏បង្កួតដែរមិនបាច់វេកោវេរទេគ្រប់ពេលទេចិត្តល្អកាយវិការសំរុំតែបន្តិចអាចយកឈ្នះចិត្តបានហើយថាហើយឯងគ្រាន់តែជាអ្នកចាប់ផ្ដើមការងារអอฟហ្វិសទេ ហុងកុងមិនមែនមានតែអ្នកកសែតម្នាក់ទេសាច់រឿងក៏មិនមែនមានតែមួយជ្រុងកាន់តែមិនមែនសម្រាប់ផ្ដាច់មុខតែម្នាក់អ្វីដែលខ្ញុំរកបានមិនអន់ជាងរបស់នាង បានអញ្ចឹងមែនគេមិនមែនចង់ទិញពីខ្ញុំដល់ម្លឹងទេ បងម៉ែនសូមអញ្ជើញ មិនបានជូនដំណើរទេបងម៉ែន អើផ្លេចប្រាប់បើខ្ញុំត្រឡប់មកវិញមិនមែនក្នុងដំណើរជំនួយការទេគឺជាមេ ខ្ញុំនឹងរងចាំមើល សំបីអอฟហ្វិសហៀហ្វៃក៏បាត់ដែរលោកសង់ថ្មីមួយទៀតម្ នាក់មុនដកខ្លួនលឿនពេកជាប្រភ្នំមិនល្អជាគណៈនាយកខ្ញុំមានអបិយជំនឿហងស៊ុយមិនល្អគឺត្រូវតែកំទេចចោល អ្នកកសែតមិនសូវជឿលើរឿងនេះទេជឿតែការពិតប៉ុណ្ណោះ អូមានយកគំរូមកទេណា
បងលុយបានមើលពេញ ចុះបើខ្ញុំថាក្រៅពីទិញវីដេអូខ្ញុំចង់យកនាងចូលក្រុមវិញគិតយ៉ាងម៉េច បងស្រីចាប់អារម្មណ៍លើខ្ញុំហ៎អញ្ចឹងមានតែចាំមើលសំណាសិនហើយ ខ្ញុំនឹងមានអូហ្វីទំនេរមួយ ជន់ស្មើគ្នាជាមួយនឹងចាងជាយានណា សំខាន់លើឋានៈការងារប្រធានផ្នែកមាតិកាប៉ុណ្ណឹងបានទេ ល្អណាស់មុខតំណែងមិនអាចបោកខ្ញុំបានទេនិយាយឲ្យស្រួលយល់លោកជាមេឬខ្ញុំជាមេ ខ្ញុំនឹងផ្ដល់ឲ្យការផ្ដល់ជូនពិសេសកំណែតម្រង់អំណាចនេះចង់ធ្វើអ្វីមុនចាក់ចេញមកបង្កើតការងារនេះទៅ ខ្ញុំមិនចង់ឲ្យមានមនុស្សដែលមិនស្គាល់ភាសាព័ត៌មានដឹកនាំសម្ដែងទេកំបិតព្យួរនៅលើក្បាលទោះមិនទាន់ធ្លាក់មកក៏មានហានិភ័យដែរ ខ្ញុំថាក្បិតនោះមិនមែនតែ SNK ទេគឺក៏មើលស្រាលខ្ញុំមិនសោះម្យ៉ាងវិញទៀតរឿងវីដេអូនាងក្រៅតែពីប៉ុស្តិ៍ទូរទស្សន៍ព័ត៌មានអនឡាញគឺគ្មានលទ្ធភាពទិញទេគឺជិះអធម្មភិកចៈចំណាយច្រើនណាស់ក៏ប៉ុន្តែបើនាងមិនលក់ឲ្យ SNK ទេនោះអញ្ចឹងយើងខាតទាំងពីរខ្ញុំនឹងឲ្យគ្រប់គ្នាធ្វើពហិការមិនទិញពីនាងចោលព័ត៌មានមាសវានឹងខ្លាយទៅជាគ្មានតម្លៃ បើជាជើងចាស់នៅក្នុងវិស័យនេះដូចជា Hefei និយាយបែបនេះអាចនឹងបានផលលោកគ្រាន់តែអ្នកក្រៅវិស័យព័ត៌មានស្ដាប់តាមលោកពីអង្កាល ល្បែងព័ត៌មានខ្ញុំមិនចេះលេងទេតែខ្ញុំចេះធ្វើចំនួនខ្ញុំគ្មានកំណត់ផ្នែកសារព័ត៌មានខ្ញុំអាចធ្វើរឿងគ្មានកំណត់បានច្រើនគូប្រកួតប្រជែងចាស់ៗរបស់នាងដូចជា George Hefei អីនេះនាងអាចប្រើព័ត៌មានឬក៏ច្បាប់ Office ទប់ទល់បាន SNK គឺជាក្រុមហ៊ុនចុះបញ្ជីខ្ញុំចេះលេងតម្លៃទីផ្សារគិតថាត្រឹមតែយកព័ត៌មានអាចរំកិលតម្លៃទីផ្សារហើយនាងបោះបង់កៅអីដោយងាយបែបនេះ តែដែលគិតមើលទៅថារឿងដែលលោកនិយាយជាមួយខ្ញុំលោកបកស្រាយប្រាប់បងស្រីបែបណា ល្អណាស់ខ្ញុំរងចាំមើលថានាងផ្សាយវីដេអូតាមហ្នឹង នល់ថាបងម៉ែនមិនខ្វល់ពីនាងទេ ល្អបើភ្នាល់ចាញ់យប់នេះប៉ាខ្ញុំលបងជា អេ នំអេកថាន អរគុណ បងម៉ែន សំបុត្រដែរខាងនេះ បងម៉ែន Hello ហើយមានការអី ខ្ញុំសុំនិយាយត្រង់ខ្ញុំចង់អញ្ជើញបងចូល Open Platform ពួកយើង ល្អណាស់ខ្ញុំជួអធម្មភិកចៈ2ម៉ោងអស់ 96,000 មិនទាន់រាប់ថ្លៃឈ្នួលខ្ញុំយ៉ាងម៉េចតែនំអីថាត់6ទេ ក្រុមហ៊ុនពួកយើងទើបតែចាប់ផ្ដើមទេមិនទាន់សាងអ្វីជាធំដុំឡើយចំពោះប្រាក់មូលធនពួកយើង អញ្ចឹងគ្មានលុយគ្មានកងត្រាគ្មានធនធានមិនស្ដាប់ចោចាសូម្បីតែ Office នៅចន្ទខាងលើក៏ដោយសារតែអាជាចែករំលែកដែរហើយឯងចង់ជួលខ្ញុំហ៎ មើលរំខានបងម៉ែនទេពួកយើងលាហើយ បងម៉ែនរួមការងារជាមួយបងពីរ3ដងខ្ញុំបានរៀនសូត្រការងារជាច្រើនជាមួយបង នៅជាកំណត់ល្អសម្រាប់នាងបើខ្ញុំធ្វើការជាមួយនាងខ្ញុំត្រូវចេញលុយខ្លួនឯងតែមានន័យអីទេ ខ្ញុំដឹងបងស្រឡាញ់ខាងព័ត៌មានខ្ញុំក៏ដូចគ្នា ដូច្នេះហើយមិនថាក្រុមហ៊ុនណាទេឲ្យតែផ្ដល់ឆាកល្អឲ្យខ្ញុំនឹងទៅទីនោះយ៉ាងម៉េចបែនមិនតាន់លក់ទេកំពុងរងចាំពីខាងលោក យប់នេះប៉ាបាយខ្ញុំណា មិនលឺបងម៉ែននិយាយទេហ៎សំខាន់គឺឆាតល្អមិនមែនសុទ្ធតែត្រូវការលុយធ្វើទេឲ្យតែឆ្លើយសំណួរត្រូវយើងនៅតែអាចតាក់ទាញបងម៉ែនឲ្យតែសាច់រឿងមិនទាន់ចប់ពួកយើងមិនទាន់ចាញ់ទេចូលមក ចាងជាយិនវីដេអូដែលបានថតហេតុអីក៏បណ្ដាក់ចូល ជាកិច្ចព្រមព្រៀងខ្ញុំនិងអ្នកសម្ភារ នេះមិនមែនជាសម្បត្តិផ្ទាល់ខ្លួនវាជាសម្បត្តិក្រុមហ៊ុនផ្សាយឬក៏មិនផ្សាយគឺជាការសម្រេចចិត្តរបស់ក្រុមហ៊ុនមិនមែននាងទេ បាទដើម្បីក្រុមហ៊ុនល្អពួកយើងមិនគួរផ្សាយទេប្រឆាំងនឹងបំណងរបស់អ្នកសម្ភារនាំឲ្យមានបញ្ហាមហន្តរាយសាធារណៈ ជាមហន្តរាយសាធារណៈឬអត់នោះគឺខ្ញុំជាអ្នកសម្រេចចិត្តមិនមែននាងនោះទេបើសិនជាមានបញ្ហាអ្វីនោះខ្ញុំជាអ្នកដោះស្រាយនាងចង់ឲ្យក្រុមច្បាប់និងអ្នកស្រីហ្វាងចូលមកពាក់ព័ន្ធនឹងរឿងនេះ
គុណច្រើន តែនាងត្រូវសន្យានឹងខ្ញុំថាមិនត្រូវយកទៅចាក់ផ្សាយទេព្រោះខ្ញុំមិនចង់ឲ្យកូនប្រុសខ្ញុំគិតថាខ្ញុំជាមនុស្សអាក្រក់ខ្ញុំដឹងថាវាជាចិញ្ចាំងទប់ទម្ងន់តែខ្ញុំនៅតែរុះរើវាទៀតជាកំហុសរបស់ខ្ញុំ បន្ទាប់មកទៀតមានរឿងអី បន្ទាប់មកពីដានក៏ចាប់ផ្ដើមប្រេះហើយឥតក៏ចាប់ផ្ដើមបាក់ស្រុតចុងក្រោយអាគារទាំងមូលក៏រលំ លោកគិតថាការរុះរើសំណង់មានចិញ្ចាំងទប់ទម្ងន់ធ្វើឲ្យអាគាររលំមែនទេ ទៅជួយស៊ើបឲ្យខ្ញុំផងទៅ គ្រប់គ្នាមកប្រជុំសង្ខេបពីទិសដៅព័ត៌មានមាសយកម្នាក់មកផ្នែកអាគារបាក់ស្រុតប្រកាសណាស់រូបភាពតក់ស្លុតទាំងការផ្ទុះការសង្គ្រោះមានទាំងអស់តែមិនមែនចំណុចសំខាន់ទេពួកយើងមិនមែនថតរឿងគ្រោះមហន្តរាយអ្វីដែលកើតឡើងគ្រាន់តែជាចំណុចតូចមួយត្រូវរកឲ្យឃើញថាហេតុអីនេះជារបៀបយើងឈ្នះលើមេតិកាខ្ញុំពិនិត្យមើលគម្រោងអាគារក្បែរនោះហើយក៏បាននិយាយនឹងវិស្វករជាច្រើនអ្នកដែរនឹងបានរកឃើញថាជញ្ជាំងទប់ទម្ងន់ភ្ជាប់នៅត្រង់នេះតាមពិតវា អូខេចាំតែតមកខ្ញុំផងអរគុណទើបនិយាយនឹងអាមែនហើយកំពុងចាំឆ្លើយ ខ្ញុំនឹងឲ្យមនុស្សទៅយកបាននៅកន្លះម៉ោងទៀតគ្រប់គ្នាគឺត្រៀមផ្សាយយប់នេះចែកយានអ្នកអានព័ត៌មានតែថាទុកកៅអីមួយឲ្យនាងផងម៉ាកូបាទទៅទទួលរបស់នៅកន្លែងវត្តមួយសុនឲ្យលឿនបំផុតណាបាទ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten